សូត្រីទស្សនិកជនទាំងអស់ជាទីមេត្រីសូមគោរពអញ្ជើញស្វាគមន៍មកកាន់ Channel ចំណេះដឹងសម្រាប់សុខភាពថ្ងៃនេះ Channel យើងខ្ញុំសូមធ្វើការបង្ហាញអំពីអត្ថប្រយោជន៍នៃការទទួលទានផ្លែប៉ោមផ្លែប៉ោមគឺជាចំណីអាហារដែលសម្បូរទៅដោយសារធាតុអង់ទីអុកស៊ីដង់និងសរសៃការទទួលទានផ្លែប៉ោមជាប្រចាំអាចជួយទ្រទ្រង់ដល់សុខភាពរបស់យើងនិងអាចជួយកាត់បន្ថយគ្រោះថ្នាក់ជំងឺសរសៃឈាមបេះដូងជំងឺមហារីកនិងជំងឺហឺតតើផ្លែប៉ោមមានអត្ថប្រយោជន៍យ៉ាងណាសម្រាប់សុខភាពរបស់យើងតើយើងត្រូវជ្រើសរើសផ្លែប្រភេទណាតើយើងគួរទទួលទាននៅក្នុងកម្រិតប៉ុន្មានដើម្បីឲ្យសុខភាពរបស់យើងល្អនិងអាចទ្រទ្រង់ដល់សុខភាពរាងកាយរបស់យើងផងដែរថ្ងៃនេះចំណែកយើងខ្ញុំសូមលើកយក3ចំណុចនៃអត្ថប្រយោជន៍របស់ផ្លែប៉ោមចំណុចទី1ផ្លែប៉ោមអាចជួយកាត់បន្ថយនៃជំងឺសរសៃឈាមបេះដូងអំណាចរបស់សារធាតុអង់ទីអុកស៊ីដង់ដែលមាននៅក្នុងផ្លែប៉ោមអាចចូលរួមចំណែកកាត់បន្ថយគ្រោះថ្នាក់នៃជំងឺសរសៃឈាមបេះដូងព្រោះសារធាតុអង់ទីអុកស៊ីដង់នៅក្នុងផ្លែប៉ោមអាចជួយកាត់បន្ថយនិងជួយការពារជាតិខ្លាញ់លីពីននឹងមានសារធាតុនៅក្នុងឈាមនឹងជួយកាត់បន្ថយធាតុកូលេស្តេរ៉ុលដែលមាននៅក្នុងឈាមផងដែរចំណុចទី2នៃអត្ថប្រយោជន៍នៃការទទួលទានផ្លែប៉ោមគឺកាត់បន្ថយគ្រោះថ្នាក់នៃជំងឺហឺតតើអ្នកមានជំងឺហឺតគួរតែទទួលទានផ្លែប៉ោមជាប្រចាំឬទេការញ៉ាំផ្លែប៉ោម2ថ្ងៃក្នុងមួយសប្តាហ៍ឬក៏ច្រើនជាងនេះមុខងារនៃផ្លូវដង្ហើមទាំងឡាយដែលបង្កឡើងដោយជំងឺហឺតព្រមទាំងការរលាកផ្លូវដង្ហើមនឹងទទួលបានឥទ្ធិពលការពារពីសារធាតុគ្មានពីរបស់ផ្លែប៉ោមសារធាតុនៅក្នុងផ្លែប៉ោមនឹងទៅបង្កើនសមត្ថភាពផ្នែកអង់ទីអុកស៊ីដង់របស់សរីរាង្គកាយរបស់យើងដោយបញ្ចុះសភាពរីករាយដែរនៃជំងឺហឺតចំណុចទី3នៃការញ៉ាំផ្លែប៉ោមគឺកាត់បន្ថយគ្រោះថ្នាក់នៃជំងឺមហារីកការសិក្សាជាច្រើនបានបង្ហាញឲ្យឃើញថាការបរិភោគផ្លែប៉ោមជាប្រចាំអាចជួយកាត់បន្ថយនៃជំងឺមហារីកជាពិសេសជំងឺមហារីកសួតនិងជំងឺមហារីកពោះវៀនតើយើងគួរបរិភោគផ្លែប៉ោមនៅពេលណាហើយយ៉ាងដូចម្តេចជាសរុបទៅការបរិភោគផ្លែប៉ោមគឺជារូបភាពនៃកោសាមួយដែលដូចជាការចាក់ទៅទូលនៃចរន្តឈាមយើងឲ្យដើរស្រួលនៅក្នុងសរីរាង្គកាយរបស់យើងវិញចឹងដែរផ្លែប៉ោមមានសារធាតុអង់ទីអុកស៊ីដង់ដ៏ខ្លាំងក្លាដែលអាចប្រឆាំងនឹងកោសិកាមហារីកអំណាចនៃសារធាតុអង់ទីអុកស៊ីដង់នៅក្នុងផ្លែប៉ោមតែ100ក្រាមស្មើនឹងការញ៉ាំវីតាមីន C 1500មីលីក្រាមឬស្មើនឹងការញ៉ាំផ្លែក្រូចចំនួន20ផ្លែមូលគីមនៅក្នុងផ្លែប៉ោមអាចធ្វើឲ្យអត្រាជាតិស្ករនៅខ្លាញ់នៅក្នុងឈាមធ្លាក់ចុះនិងអាចការពារនៅគ្រោះថ្នាក់នៃការកើតជំងឺសរសៃឈាមបេះដូងការសិក្សាទុកតែបញ្ជាក់បានឃើញថាការទទួលទានផ្លែប៉ោមជារៀងរាល់ថ្ងៃអាចកាត់បន្ថយគ្រោះថ្នាក់សរសៃឈាមនៅក្នុងគោកបានចា៎ទាំង3នឹងគឺជាអត្ថប្រយោជន៍នៃការទទួលទានផ្លែប៉ោមសូមអរគុណសម្រាប់ការតាមដាននៃឆានែលរបស់យើងសូមជួយ Like និង Subscribe